សួរអ្នកទាំងអស់គ្នាហើយថ្ងៃនេះគឺយើងមកមើលស្រូវបាទមកឆ្លុកស្រូវណាឆ្លុកស្រូវយើងប្រើឧបករណ៍នេះតែឯងដោយសារអាខូចធំធំនោះយើងបានជួលបុគ្គលិកធ្វើការងារហើយហើយអញ្ចឹងនៅសល់ទីងទួយយើងជាតិធ្វើតែឯងតិចតិចទៅដាក់វាពេញពេញណាហើយនេះគឺជាពូជសែនក្រអូបបងប្អូនពូជសែនក្រអូបហើយស្មៅក៏បានកម្ចាត់បាន60 70%ដែរបងប្អូន60ទៅ70%ដែរវាមិនទាន់បានល្អទេដោយសារដីយើងអត់ស្មៅនៅលើលើនោះហើយជានៅស្មៅអញ្ចឹងយើងធ្វើការបាញ់ឲ្យលើលើហ្នឹងហើយយើងបលិចទឹកទៅស្អាតហើយហើយយើងឆ្លូកស្រូវនេះអាយុ22ថ្ងៃបងប្អូន22ថ្ងៃយើងអត់ទាន់បានដាក់ជីដាក់អីទេបាទយើងអត់ទាន់ដាក់ជីទេយើងចាំធ្វើការដកឆ្លូករួចរាល់អស់អាយុ28ថ្ងៃអត់បានដាក់ជីបងប្អូនដោយសាររដូវកាលនេះគឺជារដូវវស្សាទៅពេលអញ្ចឹងហើយណែស្រូវយើងក៏វាមានសារធាតុចិញ្ចឹមខ្លះខ្លះស្រូវយើងដូចឃើញអញ្ចឹងគឺវាខៀវបងប្អូនវាលក្ខណៈខៀវធម្មតាខៀវធម្មជាតិអញ្ចឹងយើងអត់តដាក់ជីទេអញ្ចឹងយើងចាំពជាពេលដាក់ជីតែ2ដងបានហើយវគ្គនេះហ៎បើយើងដាក់ច្រើនដងពេកក៏អត់ចំណេញដែរដោយសារជីថ្លៃស្រូវថោក